បាទជំរាបសួរបងប្អូនមកខ្ញុំអត់ភេរាបាទនៅមុខខ្ញុំនេះគឺជាខ្លោងទ្វារវត្តអូក្រៀតបាទតាមវត្តអូក្រៀតនេះគឺស្ថិតនៅក្នុងឃុំគៀបាទស្រុកមោងរស័យក្នុងខេត្តបាត់ដំបងបាទបាទស្មាននេះមក8ព្រឹកបងប្អូនបាទឥឡូវខ្ញុំនឹងជិះជុំវិញភូមិអូក្រៀតបាទហើយបងប្អូនមកទស្សនាមុខខ្ញុំបងអស់គ្នាបាទ
นี่ภูมิโอคริสเลยบ้องไงแล้วมุกติดโอคริสได้บ้องบาดบ้องเอาเป็นเตี้ยนะโอ้เอาคนบ้องแล้วบ้องใส่ก็สลัดจะนำดำไหมกี้บ้องสลัดบ้องสลัดบ้างអីខ្ញុំបកក្រោយវិញបើទៅមុខទៀតអត់មានផ្ទះទេចឹងខ្ញុំបកក្រោយវិញ
ត្តអូក្រៀតបាទជារបងវត្តអូក្រៀតបងប្អូនបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទខ្ញុំអរគុណសូមអរគុណសូមជម្រាបលា